ជម្រាបសួរម្ចាស់អាជីវកម្មទាំងអស់គ្នាតើលោកអ្នកកំពុងតែមានផលលំបាកនៅក្នុងការធ្វើទីផ្សារអនឡាញឬសេវាកម្មលើប្រព័ន្ធផ្សព្វផ្សាយដើម្បីជំរុញការលក់របស់លោកអ្នកមែនទេឈប់បារម្ភទៀតទៅ website25mong.com គឺជា website ដែលឈានមុខគេនិងមានប្រសិទ្ធភាពខ្ពស់ក្នុងការជួយជំរុញផ្សព្វផ្សាយព័ត៌មានរបស់អាជីវកម្មលោកអ្នកនាងជូនទៅដល់ដៃអតិថិជនផ្ទាល់នៅក្នុងវីដេអូនេះនាងខ្ញុំនឹងបង្ហាញហេតុផលចាំបាច់មួយចំនួនថាតើហេតុអ្វីបានជាម្ចាស់អាជីវកម្មត្រូវផ្សព្វផ្សាយអាជីវកម្មរបស់ខ្លួនជាមួយនឹង website25mong.com ទី1ម្ចាស់អាជីវកម្មអាចស្នើ Shop Online ដែលជាទម្រង់ website ផ្ទាល់ខ្លួនដែលមិនចាំបាច់ចំណាយថវិកាទី2អាចទិញលក់ផលិតផលឬទំនិញរាប់រយមុខមានទំនិញលក់ដុំនិងលក់រាយគ្រប់ប្រភេទទី3សមាជិកដែលបានប្រើប្រាស់ website25mong.com ក៏អាចសាងប្រាក់ចំណូលបានជាមួយនឹង Affiliate Program បានទៀតផងដូច្នេះដើម្បីជ្រាបឲ្យកាន់តែច្បាស់ពីសេវាកម្មយើងខ្ញុំលោកអ្នកក៏អាចធ្វើការទំនាក់ទំនងតាមរយៈលេខ